ខ្ញីខ្មៅគឺមានជាប្រភេទទឹកដោះគោខ្ញីខ្មៅ វីតាមីន កាហ្វេខ្ញីខ្មៅ V Cafe តែខ្ញីខ្មៅ Premium Black Tea ជាដើមលក្ខណៈ។ តោះ ថ្ងៃនេះខ្ញុំនឹងលាយទឹកដោះគោខ្ញីខ្មៅជាមួយនឹងតែខ្ញីខ្មៅ ទឹកដោះគោខ្ញីខ្មៅលាយជាមួយនឹងកាហ្វេខ្ញីខ្មៅ គឺវាមានរសជាតិឆ្ងាញ់រៀងៗខ្លួនទៅតាមបែបផែននីមួយៗ។ ទាំងអស់នេះចាត់ទុកជាអាហារដ៏មានសុវត្ថិភាពសម្រាប់ពួកយើងទាំងអស់គ្នា ក្នុងការថែទាំនិងបំប៉ននិងការពារសុខភាពទុកជាមុន ដោយសារតែនៅក្នុងរបស់ទាំងអស់នេះគេប្រើប្រាស់សារធាតុផ្អែមណាណូ ដែលមាន0កាឡូរី សុវត្ថិភាព100%។